បាទលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីបាទសូមស្វាគមន៍មកកាន់កម្មវិធីកម្ពុជាអ្នកប្រដាល់គុណខ្មែរមិត្តភាពអន្តរជាតិស្រាសាច់ដុំខណៈពេលនេះគឺយើងឈានចូលដល់គូមិត្តភាពអន្តរជាតិហើយដែលជាការប្រកួតក្នុងប្រភេទទម្ងន់57គីឡូក្រាមតែមុននឹងទស្សនាការប្រកួតខ្ញុំបាទក៏សូមអរគុណដល់ស្រាសាច់ដុំពិសេសគេដំណើរនៃរសជាតិសូមអរគុណផងដែរដល់ Hyundai Xtia ព្រីនំអិលលំដាប់ពិភពលោកភេសជ្ជៈបើកម្លាំងឆេមពីនធម្មពលដ៏អស្ចារ្យខោទំនាប់បរោះពិតងាយស្លៀកយឺតស្វិតល្អមិនរមួលនិងមានផាសុកភាពក្រុមហ៊ុនហួតជាមានសម្ភារៈសំណង់និងគ្រឿងសង្ហារឹមនាំចូលពីបរទេសសម្រាប់លោកអាជ្ញាកណ្ដាលគូមិត្តភាពអន្តរជាតិនេះគឺតម្រូវទៅលើលោកទេសរិនសម្រាប់សមាជិកបង្គោលក្រហមធ្លាប់ប្រកួតចំនួន44ដងឈ្នះ37ដងចាញ់6ដងនិងស្មើ1ដងក្នុងនោះធ្លាប់ផ្ដួលដៃគូឲ្យសន្លប់ចំនួន17ដងមកពីក្លឹបប្រដាល់រាហ៊ូគុណខ្មែរគ្រូបង្ហាត់លោកឈុតសារីលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍កម្ពុជាអ្នកប្រដាល់មកពីខេត្តបាត់ដំបងឈុតសេរីវ៉ាន់ថងចំណែកឯសមាជិកបង្គោលខៀវធ្លាប់ប្រកួតចំនួន85ដងឈ្នះ65ដងចាញ់15ដងនិងស្មើ5ដងក្នុងនោះធ្លាប់ផ្ដួលដៃគូឲ្យសន្លប់ចំនួន25ដងមកពីក្លឹបប្រដាល់អវ៉ាន់មឿងគ្រូបង្ហាត់លោកថងភូថនលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍កម្ពុជាអ្នកប្រដាល់មកពីខេត្តមហាសារខេមប្រទេសថៃធនុស៊ីលេខបាទhôm nayលោកចិនម៉ារ៉ាឌីបានរៀបរាប់ប្រវត្តិបទពិសោធន៍ប្រកួតនៅលើសៃវៀនហើយអញ្ចឹងខ្ញុំមកជាមួយលោកហេងសេរីមាននិយាយប្រវត្តិគាត់ក្រៅបន្តិចបាទឈុតសេរីវ៉ាន់ថងគឺជាអ្នកបដាលមួយដែលកំពុងតែឡើងកោតមែនតែននៅក្នុងរាជធានីភ្នំពេញតែបើនិយាយពីនៅបាត់ដំបងតាមជ័យដែនគឺឡើងកោតហើយស្គាល់អស់ហើយបាត់តែជ័យដែនពិសេសគឺខាងសរិនខាងបរិរ៉ាំស៊ីសកេតអីគឺស្គាល់ប្រហែលជាស្គាល់ច្រើនព្រោះថាឲ្យទៅជាបាត់ដំបងប៉ោយប៉ែតអីគឺច្រើនតែជួបគ្នាស្គាល់គ្នាច្រើនណាស់ហើយជុតសេរីវ៉ាន់ថងនេះទៅតែចាប់ដើមល្បីឈ្មោះតាមរយៈ Facebook បាទផ្សព្វផ្សាយចោលឡើងទៅមានលោកគ្រូសានសយ៉ាន់ឪពុករបស់ជុតសេរីវ៉ាន់ថនដែលជាអ្នកបង្ហាត់ទៅក៏និយាយចោលនិយាយឡើងទៅអាសាទៅប្រកួតស្រុកថៃទៅក៏ចាប់ដើមបាទនេះបាទអ្នកនៅរាជធានីភ្នំពេញចាប់ដើមចាប់អារម្មណ៍ដែរបាទផោះយើងតើរឿងអីយើងមិនលើកស្ទួយទៅបាទដាក់ជាមួយកីឡាករថៃតែម្ដងបាទព្រោះអីរឹងហើយគីឡូប៉ុណ្ណេះអាចបានប៉ុន្តែហើយតនូសឹកលេងមកតាមព័ត៌មានបាទលោកសេរីក៏មិនណយដែរបាទមិនណយទេបាទគឺថាកែងក៏ច្បាស់កណ្ដាប់ដៃក៏ច្បាស់មើលឯឡងរបស់គាត់អាចនឹងចំហរបស់គាត់រឿងល្អបាទបើតាមព័ត៌មានមិនច្បាស់ការតាមរយៈเพจផ្សេងដែលគាត់បានខមមិនសួរខ្ញុំហើយប្រាប់ខ្ញុំគាត់ថាកីឡាករថៃម្នាក់នេះគឺអាសាប្រកួតនៅលើប៉ុស្តិ៍លេខ7ប្រទេសថៃហើយក៏ធ្លាប់បាំងខ្សែក្រវ៉ាត់មួយពាក់នៅខ្លួនដែរបាទគាត់ញ៉ាំទាំងរូបថតពាក់ខ្សែក្រវ៉ាត់ឲ្យមើលទៀតបាទតែលោកលោកស្រីខ្ញុំកាត់ទេទិញថតពាក់ខ្សែក្រវ៉ាត់អត់សូវជឿទេបាទព្រោះខ្ញុំបានអាចថតពាក់ដែរខ្ញុំថត7ខ្សែក្រវ៉ាត់ពាក់ក៏បានដែរជាមួយរឿងសភ័ណ្ឌអញ្ចឹងខ្ញុំ7ខ្សែក្រវ៉ាត់ដែរឥឡូវមើលតាមដានលទ្ធភាពពិតប៉ុន្តែនៅស្រុកសៀមខ្ញុំតាមដែលដឹងសង្វៀន2ដែលកីឡាករពិបាកនឹងចូលគឺរាជដំណើរនិងលំពិនីបាទលំពិនីរាជដំណើរនឹងគឺជាកីឡាកន្លែងដែលហៅថាសេរី A+ បាទ A+ កីឡាករថៃមួយរូបណាដែលទាល់តែជាប់លេខ1ប្រចាំខេត្តមិនល្អមែនទេបានរុញចូលកន្លែងហ្នឹងបាទគឺកន្លែងគេច្បាស់ហ្មងបាទអញ្ចឹងកន្លែងផ្សេងខ្ញុំអត់ដឹងទេប៉ុន្តែកន្លែងហ្នឹងមួយគឺច្បាស់បាទបើតាមព័ត៌មានតាមថៃគាត់បានប្រាប់ខ្ញុំខាងប្រម៉ូទ័រថៃគាត់ថាសៃវៀនហើយមិចមួយ extreme មិចមួយថៃអីគឺក្រោយទេដល់កំពូលទេទៅបានពី1ឆ្នាំហ្នឹងទេបាទអញ្ចឹងវាជាមោទនភាពមួយដែរដែលឃើញកីឡាករខ្មែរយើងចូលទៅវាឲ្យបានជ័យជំនះប៉ុន្តែកុំទាន់ភ្លេចខ្លួនណាបាទនេះគ្រាន់តែជាចំណែកតូចមួយរបស់គេទេបាទសុំសរសើរមើលណាបន្តិចបាទមើលវិវត្តខ្លួនឲ្យដូចគាត់បណ្ដាហើយឥឡូវចាំតាមដានមើលគេថាធនូសឹកលេខហ្នឹងឆ្លប់ឆ្លងលំសង្វៀនល្បីនៅស្រុកថៃមកហើយប៉ុន្តែអាចខានវាយូរក៏មិនដឹងឬក៏យ៉ាងណាឥឡូវយើងចាំតាមដានអស់គ្នា
បាទគូនេះគឺប្រកួតលើប្រភេទទម្ងន់57គីឡូក្រាមឥឡូវនេះគីឡូ57គឺយើងបានមកទៀតហើយបាទហើយក៏សូមបញ្ជាក់ថាសម្រាប់ការសហព័ន្ធបដាកម្ពុជាគុណខ្មែរកម្ពុជាក៏គាត់ធ្លាប់និយាយថាចុចការឈុតសេរីវ៉ាន់ថនគីឡូ57មិនដាក់បាទដោយសារតែឈុតសេរីវ៉ាន់ថនការអត់មានឈ្មោះប្រកួតថ្នាក់ជាតិបានមេដៃមាសវាហឹមសេរីអីគាត់គីឡូ54មេដៃមាសត្រាមេដៃមាសត្រាមេដៃមាសបាទធឿនតារាមេដៃមាសរឿងសហព័ន្ធមេដៃប្រាក់ទេបាទព្រោះអ្វីចាញ់ធឿនតារាអញ្ចឹងតែធឿនតារាអ្នកបានទេបាទគេយកតាមអ្នកដែលមានស្នាដៃបាទតែឌីម៉ាមិនចាំមេដៃមេស៊ីហ្គេមហើយឥឡូវនេះអីយ៉ាលើសៃមានកំពុងតែគេហៅបញ្ចេញយុទ្ធគុណដូចគ្នាជួយតាមអូនអើយប្រាប់ហើយថាអាដាប់ដៃរបស់គេល្អណាស់ធនូសឹកlegនេះប៉ុន្តែអ្វីដែលគេបង្ហាញពេលនេះខ្ញុំនិយាយថាដូចតែខ្ញុំគិតអត់ទេលោកយេនម៉ៅធនូសឹកlegអាចមិនច្បាស់ខ្លួនឯងថាស៊ូបាន5ទឹកឬអត់ដៃធ្ងន់ល្អណាស់លោកសេរីបាទចង់ខូចជើងហើយលោកសេរីនេះចាក់មិនចង់ខូចជើងទេធនូសឹកlegអាចបង្ហាញចំណុចខ្សោយមួយឲ្យឃើញអូយកុំដោដៃបាទមិនអាចត្រូវដោដៃទេទឹកមួយបាទចោលប្រយោលសិនបាទបើសិនជាដោដៃនៅពេលនេះធនូសឹកlegកំពុងតែពេញកម្លាំងបងជើងចង់ខូចទេមួយល្អដៃមួយល្អជើងវិញនេះតែដៃឆាប់ត្រឡប់ជើងណាតែរៀងថយស្ទូតិចហើយចូលគ្រាតាមពិតឈុតសេរីវ៉ាន់ថននៅវិលឡើយទេបាទតែទុកឲ្យរួចសិនទុកឲ្យរួចមកទឹកហ្នឹងសិនចាំដូរយុទ្ធសាស្ត្រណាទៀតបាទឥឡូវនេះចាញ់មករាប់បាត់ហើយតតតាមមួយរបស់សេរីវ៉ាន់ថនបាទសេរីវ៉ាន់ថនអត់ធ្លាប់ចាញ់ទេណាប្រកួតបតទេអីយ៉ាអីយ៉ាពីរដៃចូល3ដៃឥឡូវហើយ2ដៃគាត់ល្អណាស់បាទឃើញដែរចូលមិនហងមិនសើគ្នាទេលោកសេរីអត់សើដាក់យកធនូសឹកlegគេល្អដៃហើយគេឃើញហើយប្រហែលប្រកួតនេះថាបើសិនជាវាយខ្មែរអត់ត្រឡប់ពិបាកឈ្នះណាហើយមួយទៀតបង្ហាញឲ្យឃើញថាប្រហែលជាមិនទុកចិត្តខ្លួនឯង5ទឹកបាទអញ្ចឹងលេងពីទឹក1ទឹក2ទៅ3ហើយឥឡូវតាមដានដល់គ្នាពីច្រើនចេះដាក់គាត់អត់សូវបានហាត់ណាគាត់ដូរទឹក1ទឹក2ហើយបាទដាក់គេទៅខ្លួនឯងហ្នឹងមានតែប៉ុណ្ណឹងបាយមិនទៅខ្ញុំទៅអើយអើយអើយគាត់ប្រអប់បាទបាយគ្រប់ណាស់ឡើងកន្លែងខាងគាត់ចាប់ដាក់បដោយុទ្ធសាស្ត្រហើយនេះហៅយកចម្ងាយវិញលេងយកចិត្តហើយចិត្តចាញ់ដៃចាញ់ព្រៀបដៃគេបន្តិចទាត់ជើងក្រោមបាទមានតែទាត់ជើងក្រោមហើយឆ្មក់មួយយកកម្លាំងយកកម្ដៅសាច់ដុំសិនបាទបើចូលបដោទៅពេលនេះឱកាសលោកអញ្ញាកដាក៏រាប់ម្ដងហើយចង់ទឹកមិញចេះដល់ជួងតន់ក្មេងហ្នឹងពិបាកទៀតព្រោះ12ដៃជួងទួរបស់ធនូសឹកlegគឺធ្វើល្អណាស់បាយគាត់ប្រើល្អបางทีគឺយើងយកចម្ងាយបាទជាយើងវាយចម្ងាយវិញល្អជាងបាទវាយឆ្ងាយធាក់ទាត់សិនតែផ្លេចខ្លួនប្រហែលនេះគេហៅថាប្រហែលធ្លាប់មានអំណួតជឿជាក់លើខ្លួនឯងពេកសម្រាប់វ៉ាន់ថងបាទហើយក៏សូមអរគុណដល់ម្ចាស់បឋមកម្មវិធីគឺស្រាសេដុំពិសេសជាស្រាដែលមានឈ្មោះល្បីល្បាញកាលពីទសវត្សរ៍ទី60មកបានផ្សំឡើងពីឆ្នាំបុរាណចិនជាង60មុខឯណោះណាជាវយកទៅពិសាជាមួយទឹកដូងបាទលាយជាមួយទឹកដូងបាទរសជាតិកាន់តែប្រសើរតែម្ដងស្រាសេដុំគេដំណើរនៃរាជជាតិតែម្ដងហើយបើពិសាជាមួយលោកថោងប្រសើរទៀតក៏កាន់តែប្រសើរបាទកាន់តែប្រសើរហើយសាថោងប្រសើរក៏អត់ចេះហូបស្រាចាចាក់ខាងក្រោមល្អណាស់ជប់សេរីវ៉ាន់ថនកែងឃើញស្ដាំកែងសងវិញអូហូយសុំសរសើរបាទបែកបាត់ហើយបែកឲ្យមកកែងវិញបែកបាត់លឿនមែនតើដូចខ្ញុំបានជម្រាបហើយថាគាត់ប្រកែល្អកែងដាប់ដៃអូបែកចំកន្លែងគ្រោះថ្នាក់ទេបាទនៅលើភ្នែកខាងស្ដាំតែមើលទៅមុខទឹកមុខរបស់ជប់សេរីវ៉ាន់ថនបានដួលមកឈឺខែតែក្មេងចិត្តសឿងបាទកីឡាករគេចាប់ដំបងគេចាប់ចិត្តហ្នឹងហើយណែបុកកែងចូលវិញទេនេះចាក់ខាងក្រោមចូលជង្គង់របស់ឈុតសេរីវ៉ាន់ថនរៀកជង្គង់ភាសាទៀតបន្តការប្រកួតសាជាថ្មីកែងមកកណូតតតតាមឈុតសេរីវ៉ាន់ថន
បាទលាក់ logo sponsor មកលោកអញ្ញាកណ្ដាលបោះឲ្យលោកចៅក្រមជួយរៀបដាក់សាថ្មីវិញមកចូលស្ដាំម្ដាយតែត្រូវឃុំបាទថយចូលជង្គង់ចេញដៃទៀតបានថតប្រុងដាក់ទៅវិញតែតនុសឹកលេខក៏ថយវិញដែរយុទ្ធសាស្ត្រនេះល្អលោកចេញមកបាទយុទ្ធសាស្ត្រនេះល្អកុំឲ្យវាយដល់បាទដោតជង្គង់មួយថយបើយាពេលបានបែកទឹកឡើងទៅបោះយើងហើយបានដឹងរបស់យើងរបស់គេឥឡូវបន្តែខាងក្រោមរបស់យើងហ្នឹងបើខាងលើរបស់គេអីយ៉ាជួយពីដៃទៅហើយបាទឥឡូវនេះទឹកទី2យុទ្ធសាស្ត្រល្អមែនតើសុខស្រីបានថតបានបាយពួតទៅចង់កៀងហើយនេះដែរចង់កៀងហើយតើប្រុងទៅបុកកែងតែគេតម្លាក់អាវុធចោលវិញសិនរកឱកាសចូលសាជាថ្មីបាទមើលងាយបានទេមើលត្រាបានទេសម្រាប់បាត់ថងទៅពេលនេះបាទនិយាយទៅកីឡាករទាំងពីរនេះអាវុធសុទ្ធតែគ្រោះថ្នាក់ដូចគ្នាបាទខាងក្រោមទៅចេះតែបងឯងចេះតែចាក់ខាងក្រោមមិនល្អណាអូជង្គង់ជាមួយកណ្ដាប់ដៃកែងបាត់ខាងលើវិញមិនយូរទេឲ្យតែយ៉ាងហ្នឹងប្រហែលជាមានលោហិតបែកសងវិញហើយបាទហើយយើងអត់ចាប់ទឹកទេគូនេះតាមមើលបាទទឹក1ទឹក2ក៏ដាក់គ្នាអត់តហើយហ្នឹងអញ្ចឹងកម្លាំងទឹក4ទឹក5នៅណាមានកម្លាំងជាងនៅនឹងតែមជាងហើយទល់មេឃបាទជើងចាប់កណ្ដាលមុខតែអត់ភ័យទេមកដល់ពេលនេះបានថងជួបសមហើយកីឡាករថៃបាទចប់ទឹកទី2ធ្វើខោទៀតធ្វើខោទៀតធ្វើខោទៀតខោរហូតបាទទស្សនារូបភាពយឺតកាច់ពីទឹកទី2កន្លងទៅយុទ្ធសាស្ត្ររបស់ជុតសេរីបានទាត់ទីណៃស្ធាជាប្រេងរំអិលលំដាប់ពិភពលោកទឹកទី3ហើយសម្រាប់ការប្រកួតគូមិត្តភាពនៅក្នុងកម្មវិធីកំពូលតែម្ដងអន្តរជាតិស្រាសេចដុំអីយ៉យល្អណាស់គាត់ខាងក្រោមតែមួយទៀតចលោមើលទៅខាងតនុសឹកលេខក៏ប្រយ័ត្នខាងក្រោមខ្លាំងណាស់ដែរចាក់ខាងក្រោមមួយទំហឹងថយល្អណាស់ថយចូលទល់គ្នាចូលរុញគ្នាស្អីវិញកម្លាំងយើងនៅខ្លាំងយើងដាក់មកជង្គង់សិនណែឈ្នះមកជង្គង់នេះទៅចូលស្ដាំតោះឆ្វេងសងវិញរបស់ធនុសឹកលេខបាទធនុសឹកគឺហៅថាធនុសឹកបាទធនុសង្គ្រាមតោះស្ដាំមួយសេរីបានថនបាទសេរីបាទមិញគ្រូគាត់ថាសេរីបបាក់អានណាសេរីសដល់ស្អីរដល់ស្អីអានរៃទៅព្រោះមួយទៀតរៃសួស្ដីអត់ចូលទេលេងចូលដូចមួយឆ្លាតមែនតើវែងជង្គង់តាកែងរបស់សនុសឹកលេខមកចំល្អណាស់ជួយស្ដាំមួយទៀតអោនឲ្យចង់ផុតជង្គង់របស់សេរីវ៉ាន់ថនបន្តការប្រកួតទៀតបាយពួតទៅអីយ៉យត្រូវឆ្វេងម្ដាយវិញហើយចូលជួយស្ដាំតែរហ័សមែនតើកែងបាត់មួយទៀតទាត់ឆ្វេងមួយទៀតអូយស្រាវចំនួនបាត់ថងមែនតើបាទដៃគេល្អមែនតើដៃកែងបាទចាក់ខាងក្រោមថយដែរបាទគាត់ប្រយ័ត្នជាងក្រោមគាត់ដែរតនុសឹកលេខយ៉ាឆ្វេងម្នាក់ម្ដាយយ៉ាភាសាទៀតអូយរបេះស្គាល់យ៉ាល្អចូលចាក់ខាងក្រោមអូយល្អណាស់ឆ្វេងស្ដាំខាងលើបាទប្រឆោតលើដាក់ក្រោមទៅខាងក៏ល្អធាក់បាយពុតទៅដៃទាត់មកជើងឆ្វេងទៀតរបស់ធនុសឹកលេខវិញអូបត់ឆ្វេងមែនទេស្ដាំម្ដាយជង្គង់ហោដៃប៉ាំងគ្រប់រួចអីចាមិនដួលទេអាចទល់ចំហបានចូលជួយស្ដាំ
អត់សូវធ្លាយគុំប្រហែលទេខាងលើអញ្ចឹងទាត់ខាងក្រោមល្អណាស់ទាត់ខាងលើវិញម្ដង ចង់ហត់ដែរបាទបានថងដល់ពេលនេះ ទាត់ឆ្វេងវិញទៀតស្ដាប់ឆ្វេងអូយដៃគាត់ហៅចេញមកត្រង់ល្អមែនតើបាទធ្នូសឹកលេខតការប្រកួតទៀតចប់ទឹកទី 3 ទឹកទី 4 ហើយលោកជេនម៉ៅបាទយ៉ាងណា ទី ក៏ 4 ហើយនៅតែជក់ចិត្តដដែល កម្លាំងចិត្តដល់សេរីបានថងយុទ្ធសាស្ត្រដែល ចាក់ខាងក្រៅមួយ ឲ្យមកមិនអត់ដែរណាបាទ គង់ម្ដងកែកអើយ៉ាជួយស្ដាំទៀតហើយធ្នូសឹកលេខល្អណាស់ល្អត្រង់តែលឿននឹងតែម្ដងដល់ការប្រកួតទៀតចូលទោះចូលត្រូវក៏សេរីវ៉ាន់ថននៅតែចូលឲ្យពោះទឹកមួយទៀតតោះឆ្វេងអាយ៉ាតោះខាងក្រោមឆ្វេងស្ដាប់ជង្គង់ហកបុកដោបដោបចិត្តតែម្ដងទោះបីជាដួលក៏ចាត់ទាញឲ្យដួលជាមួយដែរថាធ្លាក់ទឹកធ្លាក់ពីរឆ្វេងស្ដាំបែរមកជង្គង់របស់ឈុតសេរីវ៉ាន់ថនជង្គង់មួយទៀតកែងរបស់ឈុតសេរីវ៉ាន់ថនវិញចាក់ខាងក្រៅមួយទៀតល្អណាស់ចាក់ខាងក្រៅម្ដងអីតែឆ្វេង បាទ ហើយសិនបើពួតតា បាទធនូសឹកគាត់បើកឡោះឲ្យ ជុតទៅដាក់ទៅនោះសឹកឡើងមករំវិញមកអាចល្អមើលគូនេះ បាទ ឲ្យតាបានមករំវិញគឺការឲ្យបន្ទុកគឺគេពិបាកស្មានណាស់ ឥឡូវនេះយើងឃើញថាចាញ់ព្រៀបធនូសឹកលេខហើយបាទអូយមកកែងបេះបានណាចាក់ខាងក្រៅមួយទៀតកែងបែរក្រោយតាមថែមមកដល់ពេលយើងបែរដល់ការប្រកួតទៀតស្ដាំម្ដាយតោះឆ្វេងចាប់ជើងបានលើកបោកបំបត្តិអូយ1នាទីចុងក្រោយវិញរបស់ទនូសឹកលេខជង្គង់សេរីវ៉ាន់ថនមួយទៀតជង្គង់ស្ដាំម្ដងទៀតណាតែស៊ីជង្គង់វិញណាជង្គង់អាយយបពួយបបជង្គង់ជាប់គ្នាឯងបត់ខុសត្រឹមតែរហើយមុខរហើយចោលមិនទេវាយពួតទឹកអាយយតោះឆ្វេងអាយយវាយសងវិញអាយយដូចគ្នាចង់ហត់ដែរធនូសឹកដល់ពេលនេះ ទនូសឹកលេខអស់ដែរអស់រឿងបោះបានថងឲ្យ តែសេរីវ៉ាន់ថនគាត់មានកម្លាំងទាត់ស្ដាំសងកែងវិញដូចគ្នាល្អណាស់ជង្គង់របស់សេរីវ៉ាន់ថនបន្តការប្រកួតទៀតហើយពួតទឹកទាត់ស្ដាំចាប់ជើងបានហើយរុញឲ្យដួលបន្តការប្រកួតទៀតចប់ទឹកទី 4 តាមមែនតើសម្រាប់ការប្រកួតអន្តរជាតិរវាងបង្គោលក្រហមខាងកម្ពុជាជុតសេរីវ៉ាន់ថននិងបង្គោលខៀវធនូសឹកលេខមកពីប្រទេសថៃបាច់គឺមកកាផ្លេបែងចែកគ្នាច្បាស់ណាស់បាទខាងថៃគេល្អចិត្តខាងយើងល្អឆ្ងាយតែចិត្តគឺយើងល្អដែរតែគេល្អជាងយើងអញ្ចឹងពិបាកចូលហាជាងដាប់ដៃគេល្អណាស់បាទមានលើមានក្រោម តែក៏សូមអរគុណដល់ភេសជ្ជៈ Champion បាទ Champion គឺជាភេសជ្ជៈបាទហៅជម្រើសទី 1 របស់លោកអ្នកបាទឈានចូលទឹកដៃប្រត់ហើយទស្សនិកជនគូនេះពិតជាជក់ចិត្តសូមតសើអស់ពីចិត្តតែម្ដងបាទវិញបាទចូលចាក់ខាងក្រៅមួយមិនទៅណាទេបាទកំពុងតែទៅដល់ពេលហ្នឹងមានទៅឯណានៅរឹងតោះឆ្វេងចាប់ជើងមកជង្គង់ហោះរបស់ធ្នូសឹកលេខបាទយកដៃបិទហើយពេញតែម្ដងបាទញយតោះចលោមួយសិនញយធាក់អីថយទេហើយញយចូលបាត់កែងមួយសិនតែអត់ត្រូវថែមជង្គង់មួយទៀតបាទក្រោយជង្គង់មកទាំងពីរតែម្ដងបាទហើយចូលស្ដាំដៃជង្គង់របស់ឈុតទីនេះបាទអត់ต้องសងវិញទៅសឹកលេខយកស្ដាំដៃ
ចាំគ្រាបែបបង្វិលជង្គង់មួយកែងបាត់សងវិញបាត់កែងមិញរបូតប្រដាប់ការពារថ្មិញលាងទឹកឲ្យស្រួលសិនមកអនាម័យជាចម្បងបន្តការប្រកួតទៀតកែងគុំកែងនឹងគ្រូសឹកលេខអីយ៉ាចោលបាទរុញតូចគុំអូចាក់ទៀតបាទមួយកែរុញមួយកែវាយបន្តការប្រកួតទៀតតាមមកដែរឆ្វេងអូយពេញតែម្ដងកែងអត់ណាស់បាទគ្រូសឹកលេខកែងមួយទៀតអូយទៅហើយបាទកែងនេះចង់វិលបន្តការប្រកួតទៀត1នាទីចុងក្រោយកែងសងវិញកែងបត់របស់ធនុសឹកលេខជង្គង់កែងមួយទៀតអូយអត់ទាន់ទៅណាទេសេរីវ៉ាន់ថនបាទបាត់សម្រួលសិនណាព្រោះកែងប្រហែលកែង 4-5 កែងរបស់ខាងថៃមិញទុកអត់ចង់ជាប់ចាក់ខាងក្រោមអូយគ្រប់សំមិនអើបងបាទចាក់ខាងក្រៅមួយទៀតជង្គង់ទល់មួយសិនអូយកែងបត់មួយទៀតបន្តការប្រកួតដើរចូលវិញបាទដើរចូលវិញខាងតែកូនខាងក្រៅមួយចូលអត់ជង្គង់មួយទៀតចង់មកបាទប្រងលៀងទៅហើយណាតែចប់ទឹកទី5បាទអត់មានបង្ហាការៈឈឺហត់ឲ្យឃើញទេដឹងតែដើរចូលវាតាមពិតយើងល្អហើយតែគេល្អជាងយើងពេកល្អទៅចិត្តតែម្ដងកែងមួយមុតស្រួចចំគោលដៅតែសរសើរកម្លាំងស៊ូរបស់វ៉ាន់ថងវិញទេនេះបើក្រៅពីវ៉ាន់ថងទៅបាត់យូរណាស់ហើយទៅបាត់យូរហើយឡាយនេះដួលទាំងចំហតែម្ដងបាទកាប់តឡាច់បាទជង្គង់បាទលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីបាទខ្ញុំបាទមុននឹងប្រកាសលទ្ធផលបាទសូមសម្លេងហូរលើកទឹកចិត្តដល់កីឡាករទាំងពីរមួយមកបាទឆ្លងកាត់ការប្រកួតពេញ5ទឹកល្អមែនទែនការតស៊ូរបស់កីឡាករទាំងពីរចៅក្រមទាំង5រូបបានផ្ដល់ពិន្ទុដូចគ្នាដូច្នេះគូនេះស្មើគ្នាអូយបាទដូចគ្នាគឺស្មើគ្នាបាទមិនបងតែចាញ់មករំនេះណាយើងឈ្នះមកជង្គង់គេវិញណាបាទ